ប្រហែលថ្ងៃហ្នឹងមាស វាធ្លាក់ធ្លាក់ដល់កនេះនៅតាំងពី5000ទៅដល់4000ជាង អឺជួយថ្ងៃហ្នឹងមានអារម្មណ៍ថាចង់ challenge trade ជុំគ្នា តាខ្ញុំ OK ណា តែឥឡូវសំនៀងហៅសំនៀងហៅអីមកមើលថាតនេអត់ហៅមក trade ជុំគ្នាឥឡូវ challenge មួយ OK OK ឥឡូវហៅគ្នាមកហៅគ្នាមក OK យើង challenge លេងតែហៅសំនៀងមើលតនេអត់ OK OK ឥឡូវសំឡាញ់មកមកមកខាងកាហ្វេមកនេះ នៅប្រោណា កន្លែងលេងមួយក ន្លែងចាស់ទៅប្រោ កន្លែងចាស់យើងនៅអ៊ីដែនអាបានណាមកលឿន 2,000 years later. តែស្ដីសម្លាញ់ ជួយលឿនណា ចុយឥឡូវ ឥឡូវឯងហៅមកចង់មានអីមានអីអត់ អត់ដឹងហើយមកថ្មីចាស់ដល់អត់មាន OK មាន challenge មួយ OK ដាក់ trade គូតគ្នា គួរគ្នា អូ ហ៊ានលេងអត់ គេណា អត់ទេអត់ចេះខ្លាច OK តែឥឡូវដូចជាខ្វះម្នាក់អីឥឡូវហៅម្នាក់ទៀតមក តែបីនេះវាអត់សម អឺ ហៅឈៀង នេះស្គាល់ណាទៀតតែហៅ ហៅហៀង ជាមិត្តភក្តិស្អីគ្នាម្នាក់ អូហៅឆាត់ ឆាត់ហៅដល់4នាក់ តែមានរឿងរបស់ស្វាយ ល្អហ្នឹងហើយនេះមកយើងមក trade ជុំគ្នាជាឈាមមិត្តភក្តិបង OK មកហ្នឹងហើយ ចាំយើងមកយើងចា Hello OK hello មកបានជាប់សារថ្ងៃហ្នឹង បានដែរគុំដាច់ព្រាន ចោលហើយ អត់ទេថ្ងៃហ្នឹងខ្ញុំចំណេញហើយ មែន អឺដល់បន្លែនហើយ អត់ទេថ្ងៃហ្នឹងមាន challenge មួយបានបានហៅគ្នាយើងមកជុំគ្នាឥ OK ឡូវហ៊ានអត់ ឥឡូវហ៊ាន ហ៊ានលេងហ៊ានអត់មិញខ្ញុំសម្រួលគ្នាឲ្យថាហ៊ាន អត់ដែរខ្លាចទេព្រោះមិនកើបលុយហើយ ឥឡូវមាន challenge ដាក់លុយ trade ជុំគ្នា OK ហើយកំណត់រយៈពេលតើពីណា trade ចំណេញ OK តោះឥឡូវយើងរៀបចំដាក់លុយមកយើង OK ឥឡូវដាក់លុយមកឥឡូវយើងដាក់ ឥ តា ឡូវយើងកំណត់ប៉ុន្មាន 10នាទី ដាក់ដាក់ដល់10ដុល្លារបានហើយ10នាទីតែជា challenge ណា OK ឥឡូវដាក់ឲ្យហើយ អើកុំថាជុំមួយឈ្នះធ្វើម៉េចឈ្នះយើងអីឈ្នះមានអីឥឡូវយើងនិយាយជុំគ្នាហើយ ឥឡូវយើងឆ្ងាញ់ញ៉ាំជុំអីជុំគ្នាមក ញ៉ាំ steak ញ៉ាំអី ឥឡូវឥឡូវផឹកស្រាក្លុកយូរមែន